អូយអាសាដល់ថ្ងៃនេះបានមកបោះហ្នឹងត្រូវមកទីទៀតតែប្រែកនាំសមាជិកថ្មីមកហើយហ្នឹងហើយអេមកមកសួរបាលីទៀត ឲ្យរៀនស្គាល់គ្នានេះនេះនេះចានេះមកហ្នឹងណាងបានដៃគូពីរនាក់ធ្វើការជាមួយគ្នា អើយ បាទ នឹងស្អីទេលោកអើយ មិនបានយំពង ចាំយកមកទៅអីមកទៅអីទៀត ខ្ញុំធ្វើការមិនកើតមែន អូតែគិតអញ្ចឹង គេយកមកជួយម្លែកការងារនេះធ្វើបានពីរនាក់ អូយមកមកបាក់ទេ អូ ខ្លាចកុយឯងហត់ហ្នឹងហើយបានយកមកមួយទៀតនេះ អូយមិនគិតដល់អញ្ចឹងពេកទេ ពួកឯងកុំគិតច្រើន ក្នុងផ្ទះគេធ្វើម៉េចឲ្យមានមនុស្សខ្លះ ឲ្យមានស្វាខ្លះនៅជាមួយគ្នា អ่ะឲ្យមានមនុស្សមួយ ឲ្យមានអ្នកបើកឡានមួយអីចឹងឲ្យនៅជាមួយគ្នា ដើម្បីឲ្យថាចែកម្លែកការងារនេះ ឲ្យខ្ញុំមានទៅកាត់ប្រាក់ខែពូណា លុយឯង ហើយខ្ញុំមានដេញកុយឯងចេញណា បាទ អូបាទ អត់អីទេ បាទ អញ្ចឹងស្រេចតាមចិត្តចង់ នៅជាមួយគ្នាទាំងពីរនាក់ ហើយបន្ទប់មួយហ្នឹងគឺសម្រាប់ទាំងពីរនាក់ទៅ បាទ បាទ ប្រាក់ខែ មកកូន អូយស្អីគេហ្នឹង ជន់ជើងខ្ញុំ ជន់ជើងខ្ញុំ ជន់ជើង តែគ្នាមកថ្មីគ្នាអត់ដឹង អត់ដឹងអីផង ជន់ជើង មកគ្នា ចុះមកចូលចិត្តណា អាប៉ែងជើងគ្នា ខ្ញុំខ្ញុំឆ្ងល់ហ្មង គាត់គាត់ទៅមកឲ្យគាត់ទួយ គាត់ដឹងអីហើយវាយគាត់ អានខ្លួនឯងមានធំពូ បាបខ្ញុំ ដឹងអីហង ដឹងនៅដឹងនៅបានបានខ្ញុំ អត់អីទេ នៅចាំមើលនេះកាយប្រាប់ខ្ញុំ ខំណាចា បាទ អូយ អូ នេះយ៉ាខ្ញុំពីក្រោយ ខោខោឡើងខោខោឡើង យ៉ាខ្ញុំពីក្រោយ អញកុំវាយគាត់ ស្អប់ណាស់ពួកឯង មនុស្សក៏ចិត្តអត់ចិត្តអៀតម៉ែ មនុស្សអត់ចេះជួយគ្នាទេ ផ្ទះពួកឯងណាអត់ដឹងអីហង បើឃើញដួលមនុស្សដួលឡើងប្រាទៅធ្វើបាបគាត់ ខ្ញុំពីក្រោយ ឃើញគ្នាតូចទៀត ឃើញគ្នាដូចស្វាមែន ចេះស្រឡាញ់គ្នា អត់អីណាឯងពូ ខ្មុំតក អីស្រាមពីជួយ អត់មានវាយគាត់ទៀតទេណាកុយ អូយកម្មមកលោក អត់ដឹងអីហង យី អូយអូជន់កខ្ញុំ អុយអុយ ប៉ាមិនមិនមិន ហ៎ហ៎កុយជន់កមិញ អត់ទេ ជន់ក អា អូឃើញឡើងច្បាស់ ខ្ញុំមិនតដើរផុតផុត ខ្ញុំធ្វើឈឺមែន ឃើញទេ ខ្លួនតូចល្បីល្បន់ញ៉ា ឃើញទេ ខ្ញុំអត់ដឹងអីហង អីម្នាក់មកស្នៀតណា គាត់ទៅ អេមិនធម្មតាឡើយនេះ អាល្អិតនេះ អត់ស្រឡាញ់គ្នាឡើងមើល អត់ដឹងអីហង ហងកំខោចឹងហ៎ ទៅយកគាត់ចូលក្នុងមក កុំឲ្យទៅចឹងទៀត ទៅទៅទៅ អូយអូយអូយ បាទ ទេខ្ញុំដឹងខ្ញុំដឹង គាត់តែ អេកំបែកគ្នាឲ្យមក ទៅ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 ចូល កាស្រោចស្អីស្អីផងកុយ អាអត់ដឹងអីហង អេជួយបាច់ជើងអញជួយស្រួលមិនចេះ អូចាស់គេសងអង្គុយធ្វើអីណា ចាយ គេ ណែអ្នកនៅមុនណា អ្នកនៅមុនគេគោរពអ្នកនៅមុន ធ្វើការយូរឬស្រាប់ហើយ ប្រាក់ខែក៏វាច្រើនដែរ យើងគោរពគេអ្នកមុនឲ្យដឹងរបៀប អ្នកមុនអ្នកក្រោយស្អី ទេទេ អីអ្នកមុនស្អីធ្វើអីណា ធ្វើអីដូចចាស់គេសោះ ធ្វើអីអ្នកអីណាខំបើ អូយវិញមីងអើយ ស្ទាយឯងទេ អញលែងជឿអើយ ស្ទាយឯងទេ ខ្ញុំស្ទាយទេ អើផាំងមិនទេ នៅគុំនិយាយខ្ញុំ ខ្ញុំអត់ដឹងអីហង គាត់អញមកមើលអាសាមុនហ្នឹង ប្រកាសតែឯង ដាក់អត់ដឹងអីហង នេះដាក់ខ្ញុំផាំងហ្មងនេះ អត់ដឹងអីហង អាតែឯងពីរនាក់ណា អញទៅធ្វើមកហូបហើយ អូមកមីងមកមើលមើល អញអត់ឃើញគេវាយខ្ញុំមែនតើ អីហង អេហ្នឹងហើយ ចូលមកនៅភ្លាម បង្រៀនអញចេះរបៀបហ្នឹងហ្មងណា អញអត់មានទេអីហ្មង ឯងសតែអើយ អញវាយវាយវាយ គាត់មកវាយអញណា ឥឡូវអត់ទេ អញវាយផ្ទាល់វិញ គាត់លែងជឿ អត់គេទៅបង្រៀនណា បង្រៀនអ្នកមិនចេះ រៀនឲ្យគេចេះរបៀបទេ ធំមិនទៅទៀតណា មួយទៀតលើ មួយទៀតលើ បងត្រូវទៀតឡើយ កុំជឿទេ កុំជឿទេ ធ្វើជាងកើតដែរ មិនកុំកើត វាយគេ ត្រូវតែកើតហើយ ព្រោះអ្នកបង្រៀនគេ គេត្រូវចេះចឹងហើយ អូយអូយ អីគេជឿទេ ឈ្ងុយយ៉ាម៉ាក់អើយ ម៉ែចាយឆ្អិននៅណោះ អ្នកនៅជាមួយឃ្លានដល់កហើយម៉ែ អើយឲ្យចាំតិចទៅវាអាម៉េច អាម៉ែកំពុងដល់ដៃដល់ជើងនេះ អូឈ្ងុយដល់ហើយនេះ ខ្ញុំឃ្លានដែរហ្នឹង មកឲ្យលឿនមក ខ្ញុំខ្ញុំជួយដួស អាលេបទឹកមាត់សិនទៅណា ហើយ ឈ្ងុយណាស់ម៉ាក់អើយ ឆាក្តៅសាច់មាន់ អាឆ្ងាញ់មាត់ហើយ ក៏ឯងខំឯងសំណាងហើយដែលបានបាយជាមួយខ្ញុំជាមួយកូនខ្ញុំ ម្ចាស់ផ្ទះខ្ញុំមិនសូវចេះប្រកាន់ ហ្នឹងម្ចាស់ផ្ទះខ្លះបានទេណា ពូគេមកឲ្យអ្នកនៅជាមួយឡើងតុកជាមួយបាយជាមួយទេ នោះគេឲ្យបាយផ្សេងបាយក្រៅ បាទ តែនេះហើយមួយទៀតគឺថាម៉ែខ្ញុំគាត់ធ្វើផ្ទាល់ដៃជូនទៀតណា បាទ ជើងជើងជើងញ៉ាំពូ បាទបាទបាទ ណែ មិនគូយកសភាហ្នឹងនោះមិនឃើញគេដាក់សភាក្នុងហ្នឹង អត់មើលទេ ដាក់វាមិន ទៅជាចឹងទៅគេដាក់សភាកដាល យ៉ាប់ ទៅជាចឹងទៅគេដួសសភាកដាលហ្នឹងបាទបាទអរគុណ អាចប់ចប់ អាណៃអានមួយចានហ្នឹងហូបតែឯងចឹង ពូខ្ញុំនឹងបញ្យល់ប្រាប់អ្វីទៀតមើលពូជួយប្រាប់គ្នាគាត់ ណែល្ងងមិនមានចេះខ្មាស់គេទេ គេមិន សភានេះគេដាក់កដាលសម្រាប់ដួសមករំលែកចូលចេះចូលចានយើងចូលចានយើងគេដាក់សភាកដាលវិញហោះនៅកត្រូវការគេទឹកចឹងទៅឯងទៅយកសភាមកដាក់មាត់ដែរចឹងទៅអនាម័យទៅណាមកវាល្ងងល្ងង ប្រកាន់មកគាត់និយាយខ្មាស់គេដែរបាទបាទចឹងចឹងទៅ ប្រាប់ថាចំណូលថ្មីគឺពិបាកចឹង កុំឲ្យនេះពិបាក តើចឹងហូបបាយមួយចាននេះបកគលឲ្យខំដែរ នៅយកទៅហត់បងពូយកទៅហត់ពូជ្រុល ផ្ដាច់មុខមកហ្នឹងផ្ដាច់មុខហ្នឹង ណាទៅដែរគាត់ទៅ អាណាទៅទេយើងហូបយើងមើលគេមើលឯងផងណានេះគុំចេះតែយូរយូរទៅចឹងទៅផ្ដាច់មុខចឹងមកណាខ្ញុំបាអីអត់មានលោកឡំសភាទេ គាត់ដួសម្ដងចប់អស់ហើយ ប្រមាណម៉ែធ្វើប៉ុណ្ណឹងផងណា តែពួកឯងលើកដួសពួកពួកអត់អត់ទុកឲ្យតែផ្សេងគេញ៉ាំដែរទេ ខ្ញុំនឹកឃើញតែកុំឲ្យពិបាកយកសភាដួសញ៉ៃញ៉ៃដាក់មកមួយហ្នឹងហើយចប់អត់មកឆ្លងកាត់ ចង់អស់ហើយ 80% នៃចានហ្នឹងអូយងាប់ម៉ាក់ម៉ាក់នេះនោះតមកបាវមួយខែនឹងហូបគ្រាន់អត់ទេ ងាប់ ហើយមិនចាំ មើលគេចឹង អត់មានរបៀបចឹង សុកខ្ញុំធ្លាប់ហូបស្រូបចឹង សុកខ្លួនឯងផ្សេងខ្ញុំផ្សេងចាស់ខ្ញុំផ្សេង ទៅទៅកុំឲ្យបាយអត់ស្ងាញ់ទៅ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 ញ៉ាំ បាទបាទអរគុណអរគុណអរគុណ ហេភ្លុកភ្លុកស្នាដៃម៉ែនោះពូទៅមកពួកមើលមិនដែរជាតិទេជាតិជាតិមើល ជាតិអត់ មែនតែខ្ញុំចង់សរសើរម៉ាក់ដែរម៉ាក់ធ្វើម្ហូបពូឆ្ងាញ់សឹងគ្រប់មុខទាំងអស់គឺដាក់ទៅមានជាតិហ្មងឈ្ងុយឆ្ងាញ់ហ្មង ថ្ងៃណាក៏ឆ្ងាញ់ដែរ បាទណាកូននេះវាមិនដែរបាយក្រៅទេ បាទហើយស្អីម៉ាក់មានរូបមន្តពិសេសអី ម៉ែមានចាំមើល ចាអូ ណែមកហើយមកហើយមាននេះមកហូបម៉ាក់ដែលមានជាតិដែលកូនឯងអត់មិនបានណាណាគឺប៊ីចេងសញ្ញាមន់ធំហើយគ្រឿងផ្សំរបស់ប៊ីចេងសញ្ញាមន់ធំនេះគឺមានដំឡូងអំពៅពោតហើយសំខាន់ណាស់ប៊ីចេងនេះគឺមានកម្រិតជាតិសុទ្ធខ្ពស់ដាក់ក្នុងម្ហូបយើងតែបន្តិចគឺមានរសជាតិហ្មង ហើយមួយទៀតខ្ញុំឃើញដូចមានកញ្ចប់គេមានតាមខ្នាតរបស់គេទៀតបាទមើលអានេះទម្ងន់35ក្រាមអូ នេះនេះ អានេះទម្ងន់250ក្រាមអូអានេះយើងល្មមអូអានេះអាធំអានេះទម្ងន់500ក្រាមអូគេមានទំហំនឹងស្រួលអានេះ ចុះឧទាហរណ៍មីងប្រើខ្ញុំទៅទិញទិញអាវ អឺពិបាកមិនខំហើយកយហើយគ្រប់ទីផ្សារផ្សារណាក៏មានដែរ តាមម៉ាតាមអីចឹងណាពូ ហ្នឹង ខ្ញុំក៏សួរត្រូវហើយកន្លងមីងម៉ាក់ប្រើក៏ឲ្យទៅទិញអីក៏អត់ដឹង ឥឡូវគេកំពុងតែជ្រើសរើសឌីប៉ូចែកចាយ ហ្នឹងហើយបាទអាហ្នឹងព័ត៌មានលម្អិតគេតាក់ទងទៅតាមណាតាម page Facebook page នេះ ប៊ីចេសញ្ញាមន់ធំហ្នឹង អូ ចឹងអ្នកដែលគាត់ចង់ធ្វើឌីប៉ូចែកចាយបើថាឆ្ងល់ឆាតទៅ page អឺប៊ីចេសញ្ញាមន់ធំទៅ ហ្នឹងហើយ អូតែទៅចឹងចឹងញ៉ាំញ៉ាំពូចឹងបានមកហូបមកពីជាតិមែនទេពូ តាមម៉ាត់ណាក៏ឆ្ងាញ់ម៉ាត់ណាក៏ឆ្ងាញ់ ប៊ីចេសញ្ញាមន់ធំសោះ តិចយកអានោះអីអូតាណាឆ្ងាយម្ល៉េះអូចិត្តចិត្តងាយ ឆ្ងាញ់ហ្នឹងផងយកតែឯងហ្មង ឯងហ្មង ហើយមើលផងកុំយកអានោះយកមកដួសទៀត ចានេះអត់មានព្រាដួសផង នេះ សភាគេ នេះនេះ ហើយសូប៉ុណ្ណឹងឯងហងលូកអីទៀត ច្រើនមុខម៉ែ គាត់បល់ ទៀតបាយទៀតទៀតទៀតអរ៉ែ